ស្វាគមន៍ប្រិមត្តរដ្ឋទេសនិកជនជាទីមេត្រីមកកានេទីសិល្បៈកំសាន្តរបស់ទ្រទោ Fresh New នៅក្នុងនេះផងដែរសូមលោកអ្នករីករាយទស្សនាជាមួយសិល្បៈក្នុងស្រុកគឺយើងលើកយកបែបពាន់ទៅនឹងកញ្ញាពពីក្រោយពីបង្ហាញសារសំទោសអ្នកមានគុណពីរឿងគ្មានផ្កាស្លាជូនដោយកូនប្រុសស្រីគេដតីពេលនេះនាងបង្ហាញរូបថត Pre-wedding ដែលថតជាមួយនឹងស្វាមីពិតជារឿងមួយធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍ខ្លាំងពេលឃើញរូបថត Pre-wedding ជាច្រើនសន្លឹករបស់កញ្ញាលេងសុធាហៅពពីជាមួយនឹងស្វាមីដែលត្រូវបានគេចែករំលែកពេញបណ្ដាញសង្គម Facebook មូលហេតុដែលធ្វើឲ្យទស្សនិកជនភ្ញាក់ផ្អើលខុសធម្មតាគឺបន្ទាប់ពីតារាសម្ដែងរូបនេះធ្លាប់បង្ហោះសារសុំទោសអ្នកមានគុណពីរឿងគ្មានផ្កាស្លាជូនឪពុកម្ដាយដោយកូនប្រុសស្រីគេដតីប៉ុន្តែថ្មីៗនេះស្រាប់តែមកបញ្ញាក់អារម្មណ៍អ្នកគ្រប់គ្រងជាមួយនឹងរូបថតPre-wedding ព្រមទាំងថាមានដំណឹងល្អក្នុងពេលឆាប់ៗនេះពលគឺចិត្តចូលរងការជាមួយប្តីក្មេងតែម្ដងជាការកាត់សម្គាល់តារាស្រីកញ្ញាពពីមួយរយៈចុងក្រោយមកនេះនាងហាមានទីផ្សារសិល្បៈមមាញឹកខ្លាំងក្រៅពីធ្វើជាតារាសម្ដែងនិងពិធីការនីនៅក្នុងកម្មវិធីកំសាន្តនានានាងក៏ត្រូវប៉ាន់ខាងថតសម្អាងការផងដែរការមមាញឹកនេះគឺធ្វើឲ្យពពីរកចំណូលបានកាន់តែច្រើនដោយផ្គប់ផ្សំជាមួយនឹងសមត្ថភាពព្រមទាំងរូបសម្រស់របស់នាងស្អាតមិនចាញ់តារាផ្សេងទៀតផងនោះយ៉ាងណាមិញការទម្លាយរូប Pre-wedding ជាមួយនឹងស្វាមីរួមរស់ក្រោមដំបូលជាមួយគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយនេះហាក់ធ្វើឲ្យទស្សនិកជនមានការភ្ញាក់ផ្អើលខ្លាំងព្រោះមនុស្សស្មានថាពពីនឹងចូលរោងការជាមួយប្តីក្នុងពេលឆាប់ៗនេះទេដោយសារតែទស្សនិកជនគិតថានាងមិនរៀបការតាមប្រពៃណីនោះទេដោយហេតុថារស់នៅជាមួយគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយមួយវិញទៀតគឺផ្អែកទៅលើសារដែលនាងបង្ហោះសុំទោសអ្នកមានគុណដែលគ្មានផ្កាស្លាជូនដោយកូនប្រុសស្រីគេដតីបើយោងតាមប្រព័ន្ធ Facebook របស់ពពីផ្ទាល់បានសរសេរភ្ជាប់ជាមួយនឹងសារយ៉ាងដូចនេះថាទោះបីជាពេលនេះខ្ញុំគ្រាន់តែថត spot ឲ្យសម្អាងការមិនមែនថត pre-wedding ក៏ដោយតែមិនយូរទេខ្ញុំនឹងគាត់ប្រកាសជាមានដំណឹងល្អជាមួយគ្នាក្នុងពេលឆាប់ៗនេះប៉ុន្តែខ្ញុំសូមលះសិនព្រោះចង់ឲ្យពុកម៉ែបងប្អូនមានការភ្ញាក់ផ្អើលនៅពេលក្រោយទៀតជាមួយគ្នានឹងការបង្ហាញសារខាងលើមានទស្សនិកជនជាច្រើនបានបង្ហាញនៅអារម្មណ៍សប្បាយរីករាយជំនួសពពីនិងជូនពរឲ្យបានរៀបការតាមប្រពៃណីឆាប់ឆាប់ព្រមទាំងមានសុភមង្គលជាមួយនឹងប្តីទៀតផងមួយវិញទៀតចំណងស្នេហ៍របស់ពពីជាមួយនឹងគូស្នេហ៍ត្រូវបានគេដឹងថាចាប់ផ្ដើមឡើងកាលពីថ្ងៃទី26ខែឧសភាឆ្នាំ2018នៅពេលដែលអ្នកទាំងពីរទៅចូលរួមបុណ្យបច្ច័យ4អ្នកម្ដាយលោកអ៊ុនសុធា